អាត្មាទៅប៉ុនញោមលោកលោកក៏ចូលតាមអរិយអាត្មាមកហើយជាមួយនឹងត្រៃធំគុណម្ចាស់បរិថាអញ្ចឹងបានចូលប៉ុនញោមទិញទួយស្ដេចចិត្តនឹងមិនទិញទួយដែលចិត្តនឹងធំណាស់បានមកដល់ទៅណែណាចិត្តធំលោកលួយបានព្រះអង្គលោកណាស់ដឹងតែចិត្តនេះចិត្តចង់និយាយថាចិត្តប៉ុនហ្នឹងទៅច្រើនញោមប៉ុនខ្ញុំសូមយកទទួលយកបើចំណៃចម្រេចអស់ខាប់លាក់ពីឯបងបាធ្វើអង្គតែទៀតចង់ប្រាក់នេះ300,000ហើយត្រៃនេះហើយត្រៃបងអង្គណាបងអង្គបាធ្វើជាអង្គជួយបងប្អូន300,000អរេកម្មវិធីទស្សនាជីវិតបែបព្រះពុទ្ធសាសនាចាក់សំគាល់ពូថាដើម្បីឲ្យបងអង្គសុខសប្បាយចាក់ទៅហើយជួយតាមព្រះស្ដាប់ធ្វើឲ្យបងអង្គជាព្រះអាទូ